ខួបលើកទី65ឆ្នាំ9វិច្ឆិកាឆ្នាំ1953 9វិច្ឆិកាឆ្នាំ2018ដែលប្រទេសកម្ពុជាទទួលបានឯករាជ្យពេញបរិបូរណ៍ពីអាណានិគមនិយមបារាំងវារសៀលថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2018មន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នជាតិនិងវិស័យឯកជនបានអញ្ជើញគ្រប់ព្រះវិញ្ញាណក្ខន្ធព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋនិងវីរជនស្នេហាជាតិដែលបានបូជាជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិឆ្នាំនេះរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំពិធីបុណ្យឯករាជ្យជាតិ9វិច្ឆិកាមានលក្ខណៈធំជាងឆ្នាំមុនៗដោយមានពិធី2គឺនៅបរិវេណវិមានឯករាជ្យរៀបចំពិធីបុណ្យឯករាជ្យជាតិនិងនៅមុខព្រះបរមរាជវាំងមានរៀបចំមីតិញមហាជនដើម្បីធ្វើឲ្យមានភាពអធិកអធមសប្បាយរីករាយស្ថិតនៅក្នុងស្ថានភាពដែលប្រទេសជាតិមានសុខសន្តិភាពនិងរីកចម្រើនគ្រប់វិស័យមន្ត្រីរាជការដែលបានអញ្ជើញមកគ្រប់វិញ្ញាណក្ខន្ធបានសម្ដែងនៅទឹកមុខរីករាយបានចូលរួមនៅក្នុងទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិការំលឹកឲ្យឃើញអំពីព្រះរាជបេសកកម្មដ៏ឧត្តុង្គឧត្តមរបស់ព្រះមហាវីរក្សត្រព្រះបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋនៃយើងដែលព្រះអង្គរួមនឹងវីរជនស្នេហាជាតិបានតស៊ូហ៊ានបូជាអាយុជីវិតដើម្បីទាមទារឯករាជ្យពិតប្រាកដរួចចាក់ផុតពីអាណានិគមនិយមបារាំងជួនជាតិនិងប្រជារាស្ត្រឆ្នាំ1953គឺជាឆ្នាំដែលប្រជាជាតិខ្មែរក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋទទួលបានជោគជ័យផ្ដាច់ព្រាត់ធ្វើឲ្យប្រទេសបារាំងផ្ទេរអំណាចនិងសមត្ថកិច្ចទាំងស្រុងជូនប្រជាជាតិកម្ពុជាទាំងរដ្ឋបាលស៊ីវិលតុលាការនគរបាលទាហានការទូតនយោបាយនៅក្នុងប្រទេសនិងក្រៅប្រទេសមកឲ្យខ្មែរវិញថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ជាថ្ងៃដែលបារាំងប្រគល់ឯករាជ្យទាំងស្រុងមកឲ្យខ្មែរដោយមិនបានធ្វើឲ្យខ្មែរនិងបារាំងប្រឈមមុខដាក់គ្នាឡើយខូបអនុសាវរីយ៍65ឆ្នាំទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាឆ្នាំ1953 9វិច្ឆិកាឆ្នាំ2018បានប្រព្រឹត្តទៅយ៉ាងអលរឹកក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរតនសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំកំពូលសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការអង្គទូតនានាប្រចាំនៅកម្ពុជាប្រជារាស្ត្រកងកម្លាំងប្រដាប់អាវុធនិងសាសានុសិស្សយ៉ាងច្រើនកុះករyou
ព្រះមហាក្សត្រទ្រង់បានយាងថ្វាយកម្រងផ្កានិងអុជទៀនជ័យរួមជាមួយនឹងពិធីប្រឡែងសัตว์ព្រៀបនិងការបង្ហោះពេញប៉ោងព្រះអង្គដកអមរិទ្ធដំណើរដោយសម្តេចវិបុលសេនាបក្តីសាយឈុំប្រធានព្រឹទ្ធសភាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានយាងនឹងអញ្ជើញបន្តកម្មវិធីមីតិងមហាជននៅមុខព្រះបរមរាជវាំងដែលនៅទីនោះក៏មានការចូលរួមពីបណ្ដាថ្នាក់ដឹកនាំកំពូលកំពូលសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការអង្គទូតនានាប្រចាំនៅកម្ពុជាប្រជារាស្ត្រនិងសាសនសិស្សជាង10,000នាក់ថ្លែងនៅក្នុងពិធីនោះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសបដិញ្ញាបន្តប្រឹងប្រែងអភិវឌ្ឍជាតិឲ្យកាន់តែរីកចម្រើនលើគ្រប់វិស័យមានសាមគ្គីជាតិរឹងមាំសិលធម៌សង្គមសមធម៌សេរីភាពយុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីជីវភាពសម្បូរសបាយរុងរឿងរបស់ប្រជាជននិងភាពសុខដុមរមនាទាំងក្នុងគ្រួសារសហគមន៍សង្គមជាតិទាំងមូលការពារឯករាជ្យជាតិសន្តិភាពអធិបតេយ្យភាពបូរណភាពទឹកដីការពារសមិទ្ធផលសង្គមជាតិលើកកម្ពស់កិត្យានុភាពជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជានិងប្រឆាំងដាច់ខាតរាល់សកម្មភាពដែលពាក់ព័ន្ធទៅនឹងបដិវត្តន៍ពណ៌ឬក៏ការញុះញង់ណាមួយដែលបង្កឲ្យមានអស្ថិរភាពនយោបាយឬចលាចលនៅក្នុងសង្គមជាតិកម្ពុជាបន្តដោះស្រាយព្រំដែនគោកទឹកជាមួយនឹងប្រទេសជិតខាងដោយផ្អែកទៅលើមូលដ្ឋានច្បាប់អន្តរជាតិនិងជំរុញយុទ្ធសាស្ត្រអភិវឌ្ឍតំបន់ព្រំដែនឲ្យទៅជាព្រំដែនសន្តិភាពកិច្ចសហប្រតិបត្តិការនិងមិនអនុញ្ញាតឲ្យបរទេសណាប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រឆាំងនឹងប្រទេសជិតខាងនិងទប់ស្កាត់បង្ក្រាបបទល្មើសហិរញ្ញប្បទានភេរវកម្មការសម្អាតប្រាក់ការជួញដូរមនុស្សអាជីវកម្មផ្លូវភេទឧក្រិដ្ឋកម្មឆ្លងដែនគ្រប់ប្រភេទនិងបន្តជំរុញអភិវឌ្ឍគោលនយោបាយភូមិឃុំមានសវត្ថិភាពឲ្យមានប្រសិទ្ធភាពនៅក្នុងឱកាសដ៏អធិកអធមនោះប្រកាសនាព្រះមហាក្សត្រទ្រង់បានថ្លែងព្រះសន្ទរកថាដោយប្រទេសរីករាយចំពោះការបដិញ្ញាចិត្តរបស់ប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោហ៊ុនសែនហើយទ្រង់បានអំពាវនាវឲ្យថ្នាក់ដឹកនាំគ្រប់រូបនិងប្រជារាស្ត្រមានសាមគ្គីភាពល្អមានឯកភាពជាតិនិងវិញជាធ្លុំមួយនៅក្នុងគ្រួសារតែមួយប្រកបដោយសុភមង្គលស្ថិតនៅក្នុងស្ថានភាពប្រទេសជាតិមានសុខសន្តិភាពនិងស្ថិរភាពនយោបាយប្រកាសនាព្រះមហាក្សត្រទ្រង់បានកោតសរសើររាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោដែលបានខិតខំធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនលើគ្រប់វិស័យសេដ្ឋកិច្ចកើនឡើងជាលំដាប់ហើយប្រជារាស្ត្រកាន់តែមានជីវភាពសមរម្យព្រះអង្គបញ្ជាក់ថាសម្តេចតេជោជាប្រមុខដឹកនាំរាជរដ្ឋាភិបាលដ៏ឆ្លៀសវៃដែលបានដឹកនាំប្រទេសឲ្យមានភាពល្បីល្បាញទាំងក្នុងតំបន់និងលើឆាកអន្តរជាតិតាក់ទងទៅនឹងបុណ្យឯករាជ្យជាតិព្រះមហាក្សត្រទ្រង់បានចាត់ទុកថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រដែលប្រជារាស្ត្រគ្រប់រូបចងចាំពុំអាចបំភ្លេចបាននៅគុណូបការៈដ៏ធំធេងរបស់សម្តេចឪព្រះបរមរតនកោដ្ឋនៃយើងដែលទ្រង់បានបូជាបញ្ញាញាណនិងប្រកាយពលក្នុងការតស៊ូគ្រប់ការលំបាកតូចធំទាមទារឯករាជ្យជាតិជូនប្រជារាស្ត្រកូនចៅរបស់ព្រះអង្គដែលនាំឲ្យកម្ពុជាមានមុខមាត់លើឆាកអន្តរជាតិមានឋានៈស្មើមុខនឹងប្រទេសបារាំងហើយក៏ជាឱកាសដែលកម្ពុជាបានចាប់ផ្ដើមអភិវឌ្ឍប្រទេសរបស់ខ្លួនឲ្យមានការរីកចម្រើនលើគ្រប់វិស័យតាមព្រះរាជបូជនីយកិច្ចសំខាន់ៗ
របស់សម្ដេចព្រះបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋបានបញ្ជាក់ថាតាមរយៈសន្ធិសញ្ញាចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949បារាំងបានទទួលស្គាល់តាមផ្លូវច្បាប់នៅឯករាជ្យរបស់កម្ពុជាក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងបារាំងមិនបានប្រគល់នៅអធិបតេយ្យភាពខាងយុត្តិធម៌ពូលីសបញ្ជាការយោធាការទូតការចាយធនបត្តិទាំងស្រុងឡើយថ្ងៃទី15ខែមិថុនាឆ្នាំ1952ព្រះបាទនរោត្តមសីហនុបានប្រកាសប្រាប់ប្រជារាស្ត្រយ៉ាងអល់រឹកថាទ្រង់នឹងទាមទារយកឯករាជ្យទាំងស្រុងពីប្រទេសបារាំងយ៉ាងយូរបំផុត3ឆ្នាំក្រោយមកព្រះអង្គក៏បានយាងទៅប្រទេសបារាំងដើម្បីជួបជាមួយប្រមុខរដ្ឋាភិបាលបារាំងហើយនៅថ្ងៃទី5ខែមិនិលឆ្នាំ1953ព្រះអង្គបានផ្ញើព្រះរាជសារជូនប្រធានាធិបតីបារាំងលោកវ៉ាងសុងអូរីយ៉ូសដែលក្នុងព្រះរាជសារនោះព្រះអង្គបានរៀបរាប់អំពីភាពចាំបាច់ដែលបារាំងត្រូវពង្រីកឯករាជ្យមកឲ្យកម្ពុជាបន្ទាប់មកព្រះអង្គក៏បានផ្ញើព្រះរាជសារចំនួន2ច្បាប់ថែមទៀតជូនប្រធានាធិបតីនិងរដ្ឋាភិបាលបារាំងគឺនៅឯដេឡាណាពូលនៅថ្ងៃទី18ខែមិនិលឆ្នាំ1953និងនៅហ្វុងតែនណាប្លូនៅថ្ងៃទី3ខែមេសាឆ្នាំ1953ដោយនៅតែលាក់លៀមរបស់រដ្ឋាភិបាលបារាំងនោះនៅខែមេសាឆ្នាំដដែលព្រះបាទនរោត្តមសីហនុបានយាងចាកចេញពីប្រទេសបារាំងឆ្ពោះទៅប្រទេសកាណាដានិងសហរដ្ឋអាមេរិកដើម្បីធ្វើយុទ្ធនាការឃោសនាទាមទារឯករាជ្យបន្តនៅទីនោះសេចក្តីថ្លែងការណ៍របស់ព្រះអង្គត្រូវបានកាសែតដ៏ធំរបស់អាមេរិក New York Times ដកស្រង់ព្រះបន្ទូលនិងបានចុះផ្សាយដែលធ្វើឲ្យល្បីល្បាញលើពិភពលោកហាក់ដូចជាបានចាប់បង្ខំឲ្យប្រទេសបារាំងធ្វើការចរចាជាមួយនឹងកម្ពុជាបន្ទាប់ពីបានយាងមកដល់មាតុប្រទេសវិញនៅថ្ងៃទី17ខែឧសភាឆ្នាំ1953ព្រះអង្គបានថ្លែងពីព្រះទីនាំងច័ន្ទឆាយាថាព្រះអង្គនឹងបូជាជីវិតដើម្បីទាមទារយកឯករាជ្យជាតិជូនជាតិ 100% មិនតែប៉ុណ្ណោះទ្រង់បានបង្កើតឲ្យមានកងជីវពលនារីក្លាហានផងដែរក្រោមកិច្ចចរចាយ៉ាងស្វិតស្វាញតាមព្រះតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះរាជាទីបំផុតកិច្ចចរចាបានទទួលជោគជ័យទាំងស្រុងដោយបារាំងបានផ្ទេរអំណាចតុលាការសមត្ថកិច្ចប៉ូលីសអធិបតេយ្យភាពផ្នែកយោធានិងចុងក្រោយគឺអធិបតេយ្យភាពការទូតនិងផ្នែកប្រព័ន្ធហិរញ្ញវត្ថុមកឲ្យកម្ពុជាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1953ប្រកាសរណារព្រះបាទនរោត្តមសីហនុស្ដេចយាងត្រឡប់ចូលក្នុងរាជធានីភ្នំពេញវិញដោយមានការអបអរយ៉ាងខ្លាំងពីសំណាក់រាជខ្មែរទូទាំងប្រទេសប្រទេសកម្ពុជាក៏ទទួលបានឯករាជ្យជាផ្លូវការនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953តាមរយៈសន្ធិសញ្ញាទីក្រុងហ្សឺណែវប្រទេសស្វីសចាប់ពីពេលនោះមកប្រទេសកម្ពុជាបានទទួលឯករាជ្យពេញបរិបូរណ៍ដោយជៀសផុតពីភ្លើងសង្គ្រាមក្រោមព្រះពុជនីយកិច្ចដ៏ថ្លៃថ្លារបស់ព្រះបាទនរោត្តមសីហនុបន្ទាប់ពីបេសកកម្មដ៏ធំនេះក្រុមប្រឹក្សាជាតិនិងប្រជារាស្ត្រខ្មែរបានថ្វាយនាមដល់ព្រះអង្គជាព្រះបិតាឯករាជ្យជាតិនិងជាវីរៈបុរសរបស់ប្រទេសកម្ពុជានិងបានកសាងវិមានឯករាជ្យមួយដ៏ធំនៅកណ្ដាលរាជធានីភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តនានាសម្រាប់ជានិមិត្តរូបតំណាងឲ្យឯករាជ្យនិងជាកន្លែងគ្រប់វិញ្ញាណខណ្ឌវីរៈបរោះស្នេហាជាតិដែលបានបូជាអាយុជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនសូមបញ្ជាក់ថានៅតាមបណ្ដាខេត្តក្រុងនានានៅក្នុងប្រទេសកម្ពុជាក៏មានរៀបចំអបអរសាទរទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានេះដែរនៅក្នុងបរិវេណវិមានឯករាជ្យស្ថិតនៅក្នុងខេត្តរៀងៗខ្លួន